បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីបាទនេះគឺទស្សនវិជ្ជានៅផ្លូវជាតិលេខ 6 បងប្អូនលើកំណត់ផ្លូវជាតិលេខ 6 ដែលខ្ញុំធ្វើដំណើរចេញនេះគឺចេញពីខាងក្រុងស្រីសុភ័ណ្ឌឆ្ពោះទៅខាងបាទគឺទៅខាងវត្តស្រះកណ្ដាលចាស់បងប្អូនបាទគឺទៅបនបញ្ចុះខណ្ឌសីមាឥឡូវនេះយើងធ្វើដំណើរមកដល់ខាងឡើងចិត្តឈ្នួលមានជ័យបងប្អូនបាទខាងឈ្នួលមានជ័យហ្នឹងយើងនឹងមានឃើញផ្លូវទៅវត្តខ្ចាស់ហើយបងប្អូននេះមានដាក់ទង់ជាតិមានដាក់អីជាហោហែគឺបនបញ្ចុះខណ្ឌសីមាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅក្នុងឃុំបស្បូវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យបាទខ្ញុំនឹងទៅផ្តិតយកទស្សនវិជ្ជានៅកម្មវិធីបនបញ្ចុះខណ្ឌសីមានៅថ្ងៃទី2ឲ្យបងប្អូនបានទស្សនាពីទស្សនវិជ្ជានៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់មើលថាតើមានសម្រស់ស្រស់ស្អាតយ៉ាងណាបាទហើយបងប្អូនល្បីខ្លាំងមែនទែនគឺវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហ្នឹងល្បីថាស្អាតតែម្ដងបងប្អូនមិនថាបងប្អូនទាំងក្នុងនិងក្រៅប្រទេសគេទេគឺស្គាល់ទាំងអស់តែម្ដងបាទឥឡូវនេះខ្ញុំរងចាំបាទផ្លូវទៅសិនបាទដោយសារមានម៉ូតូឡានមកបាទឥឡូវខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាផ្លូវទៅនៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលធ្វើដំណើរចេញពីផ្លូវជាតិលេខ 6បាទនេះគឺផ្លូវដែលចូលទៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហ្នឹងបងប្អូនគឺផ្លូវថ្មីបាទផ្លូវដែលធ្វើថ្មីទេឥឡូវនេះខ្ញុំធ្វើដំណើរចូលទៅហើយខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាចាប់ពីផ្លូវចូលនេះរហូតដល់បាទគឺវត្តប្រាសាទស្រះកណ្ដាលខ្ចាស់តែម្ដងឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះថាតើមានសម្រស់ស្រស់ស្អាតយ៉ាងណាតែមុននឹងចូលដល់វត្តអារាមគឺខ្ញុំបង្ហាញអំពីទស្សនវិជ្ជាផ្លូវចូលសិនដោយសារបងប្អូនខ្លះក៏អត់ដឹងថាផ្លូវចូលនោះពិបាកឬក៏ស្រួលឥឡូវនេះខ្ញុំមកថតបង្ហាញដើម្បីបង្ហាញចែកជូនបងប្អូនបានឃើញហើយជាពិសេសបងប្អូនដែលរស់នៅរីសមុទ្រគាត់ក្រុងមកបញ្ចុះខណ្ឌសីមានៅវត្តនេះគឺច្រើនមែនទែនតាមដំណឹងដែលខ្ញុំដឹងណាបាទអញ្ចឹងបងប្អូននៅនេះសមុទ្រក៏អត់ដឹងថាផ្លូវចូលយ៉ាងម៉េចទេឥឡូវខ្ញុំមកថតបង្ហាញអំពីទស្សនវិជ្ជាចាប់ពីផ្លូវជាតិលេខ 6 រហូតដល់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់តែម្ដងដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានដឹងអំពីទស្សនវិជ្ជានៅបាទវត្តនេះផងដែរបាទឥឡូវយើងដល់ផ្លូវចូលហើយឥឡូវខ្ញុំនឹងថតបង្ហាញរហូតដល់វត្តតែម្ដងបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ